នេះគឺជាវិជាហើយនេះគឺជាតារាពួកគេគឺជាមិត្តល្អនឹងគ្នាតាំងតែពីក្មេងមកម្លេះពួកគេតែងតែទៅណាមកណាជាមួយគ្នាញ៉ាំអាហារជាមួយគ្នាយីរួមទៅពួកគេតែងតែធ្វើអ្វីៗជាមួយគ្នាជានិច្ច គេតែទៅជួយគ្នាទៅវិញទៅមករំលឹកគ្នាទៅវិញទៅមកនឹងធ្វើជាគំរូល្អសម្រាប់គ្នាទៅវិញទៅមកសុំបីតែមានតែពួកគេស្លាប់ពួកគេស្លាប់ជាមួយគ្នាដែរ សួស្តីសូមស្វាគមន៍មកកាន់ទីនេះតើអ្នកបានជឿនៅទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃព្រះអង្គទឹកគ្រូរបស់អ្នកដែរឬទេបាទខ្ញុំជឿអរគុណសូមតាមផ្លូវនេះជាមួយខ្ញុំអត់តែទទួលជាមួយគ្នាអេឈប់សិនតើមិត្តរបស់អ្នកបានទទួលជឿព្រះយេស៊ូវគ្រីស្ទហើយឬនៅហេហេតុអីហេតុអីបានជឿជាមិនប្រាប់ខ្ញុំអំពីព្រះយេស៊ូវគ្រីស្ទសូមទោសខ្ញុំគិតថាការធ្វើការល្អគឺគ្រប់គ្រាន់ហើយសម្រាប់អ្នកដើ
្រាន់នោះទេដើម្បីទៅកាន់ឋានសួគ៌ហើយតែការជឿលើព្រីសេគ្រីតតែប៉ុណ្ណឹង